lâu lâu sau đây, ព្រះយមិត្តប្រគល់ម្ចាស់ប្រទេសរ៉ានធិរៈគ្រប់ព្រះអង្គដោយសេចក្តីរាប់អានកិច្ចពិភាក្សាស្តីអំពីសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិហៅកាត់ថា UN TRIP វេទិការបស់យើងបានចាប់ដើមផ្សាយនៅថ្ងៃទី 6 ខែឧសភាឆ្នាំ 2021ការធ្វើកិច្ចពិភាក្សាស្តីអំពីសេចក្តីប្រកាសនេះត្រូវបានប្រព្រឹត្តទៅរយៈកាលចំនួន11ខែ វេទិការបស់យើងបានប្រព្រឹត្តទៅដោយរលូនដោយមានការចូលរួមសហការជាមួយនឹងវាគ្មិនសំខាន់ៗចំនួន 3 នាក់គឺលោកទៀថេនដែលជាទីប្រឹក្សានៃសហព័ន្ធខ្មែរកម្ពុជាក្រោមទី 2 គឺលោកលីថាញ់តឹងដែលជាប្រធានសាខាសហព័ន្ធប្រចាំនៅទីក្រុងស៊ីដនីហើយនឹងទី 3 លោកគីមគូដែលជាទីប្រឹក្សានៃមជ្ឈមណ្ឌលវប្បធម៌កម្ពុជាក្រោមរបស់យើង បានចូលរួមយ៉ាងសកម្មក្នុងកិច្ចការពិភាក្សារយៈកាល11ខែនេះយើងបានទទួលលទ្ធផលគួរជាទីគាប់ចិត្តដែលមានការចាប់អារម្មណ៍ពីប្រិយមិត្តរបស់យើងជាពិសេសគឺយុវជនដែលជាតំពាំងស្នងរិស័យហើយជាប្រវត្តិផ្នែកក្រមយ៉ាងច្រើនបានទទួលចំណេះដឹងអំពីសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិផ្សាយចេញពីមជ្ឈមណ្ឌលវប្បធម៌កម្ពុជាក្រោមនៃទូរទស្សន៍ KKCCTV របស់យើង ហេតុដូច្នេះហើយក៏បានការចាប់អារម្មណ៍អំពីលោកនាយកផែនការនៃសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំនៅសហរដ្ឋអាមេរិកលោកត្រឹងមិនរិនលោកមានការចាប់អារម្មណ៍យ៉ាងដូចនេះថាបន្ទាប់ទៅនេះហ្នឹងទីគុណបានផ្សព្វផ្សាយនៃសេចក្តីប្រកាសសិទ្ធិរបស់ជនជាតិដើមហ្នឹងតាមរយៈ KKCCTV ហ្នឹងឃើញថាមានការចាប់អារម្មណ៍ហ្នឹងច្រើនបងប្អូនផ្សងបងប្អូន យើងនៅខាងក្រមនឹងជាពិសេសយុវជននៅបានដឹងមិនលឺដូច្នោះហើយគឺថាសេចក្តីប្រកាសសិទ្ធិរបស់បងជនជាតិដើមគឺខ្មែរក្រមយើងនឹងបានដឹងលឺទលំទលែងមែនទែនអាស្រ័យទៅលើការច្នៃប្រឌិតរបស់បងតិគុណដែរហើយជាពិសេសមានវាគ្មិនពិសេសនឹងចូលមករួមជាមួយតិគុននឹងដូចជាមានលោកយាធិន សព្វថ្ងៃគាត់ជាទីប្រឹក្សាដែលរបស់សហព័ន្ធនេះហ្នឹងហើយលោកលីសំតឹងហ្នឹងបានអធិប្បាយរបស់ក្បាយធ្វើឲ្យយុវជនយើងប្រសងយើងបងប្អូនខ្មែរក្រមយើងនឹងចាប់អារម្មណ៍មែនទែនឥឡូវហ្នឹងខ្លាចចង់ទៅជាទួតេងមកកម្មជាក្រមហើយដែលបានដឹងយុវជនរបស់យើងមានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើច្បាប់នៃសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិ ដែលយើងកំពុងតែមានការផ្សព្វផ្សាយហើយនៅផ្សព្វផ្សាយរួចហើយទៅកាន់ពួកគាត់ក៏មានការចាប់អារម្មណ៍ដោយលោកត្រឹងមិនរិនលោកមានប្រសាសន៍អញ្ចឹងដូច្នេះហើយត្រឹងមិនរិនក៏មានប្រសាសន៍បន្តទៀតថាសហព័ន្ធមិនអាចធ្វើការងារតែម្នាក់ឯងបានទេយើងត្រូវការពឹងពាក់ទៅលើអង្គការផ្សេងៗដែលជាសាខារបស់សហព័ន្ធយើងត្រូវតែមានការសហការចូលរួមចំណែកក្នុងការផ្សព្វផ្សាយ ការអភិវឌ្ឍការត្រួតត្រងឬក៏ធ្វើយ៉ាងណាដើម្បីបញ្ជ្រាបព័ត៌មានទៅកាន់យុវជនជាពិសេសប្រជាពលរដ្ឋខ្មែរក្រមរបស់យើងឲ្យបានដឹងអំពីព័ត៌មានទាំងអស់នេះជាការចូលរួមចំណែកក្នុងការអភិវឌ្ឍឬក៏ចូលរួមចំណែកក្នុងការផ្សព្វផ្សាយព័ត៌មានទាំងឡាយដែលពាក់ព័ន្ធទៅក្នុងសហព័ន្ធរបស់យើងផងដែរ ការផ្សព្វផ្សាយសិទ្ធិរបស់ជនជាតិដើមធ្វើទៅតាមរយៈទូរទស្សន៍របស់KKCCTV នឹងគឺជួយឲ្យសហព័ន្ធច្រើនមែនទែនសហព័ន្ធជាអង្គការមួយដែលយើងទាមទារយើងតវ៉ាទាមទារនូវសិទ្ធិរបស់បងជនជាតិខ្មែរកម្ពុជាក្រោមនឹង ក៏ប៉ុន្តែបើមានអង្គការខ្មែរក្រោមណាផ្សេងៗទៀតក៏ជួយរួមដៃម្អង្គការនឹងជួយធ្វើមួយផ្នែកអង្គការជួយធ្វើមួយផ្នែកនឹងក៏វាជួយសម្រួលឲ្យសហព័ន្ធនឹងច្រើនដែរសូមបញ្ជាក់ដែរសហព័ន្ធមិនមែនប៉ាវថាមានតែសហព័ន្ធធ្វើជាទេយើងទទួលស្គាល់អង្គការផ្សេងៗណាដែលធ្វើបីផលប្រយោជន៍ទាំងអស់គ្នានឹងយើងតែងយើងតែងទៅទទួលស្គាល់ស្នាដៃរបស់បងអង្គការនីមួយៗណា អង្គការផ្សេងតាមកណាដឹងមានអង្គការផ្សេងៗកំពុងតែធ្វើជួយដល់ខ្មែរកម្ពុជាក្រោមជួយរួមចំណែកក្នុងការធ្វើសកម្មភាពនយោបាយឬសកម្មភាពទាមទារសិទ្ធិមនុស្សរបស់អង្គការផ្សេងៗដែលពាក់ព័ន្ធទៅក្នុងសិទ្ធិជនជាតិដើមខ្មែរក្រមយើងសប្តាហ៍នេះវាគ្មានអីក្រៅពីយកច្បាប់អន្តរជាតិនឹងមកជួយការពារយើងទេណាច្បាប់អន្តរជាតិនឹងជួយការពារយើងទេយើងជាជនជាតិមួយ តិចតួចនៅក្នុងប្រទេសវៀតណាមនេះគេមានដល់100លានយើងមានតែប្រមាណលានទេបើប្រៀបធៀបទៅលើចំនួនមនុស្សនឹងយើងតិចជាងគេឆ្ងាយណាស់
ដូច្នោះហើយយើងមិនអាចធ្វើអីបានទេក្រៅពីយកពឹងពាក់ពឹងពាក់ទៅលើច្បាប់ដើម្បីការពារហ្នឹងណាហើយនឹងប្រទេសមួយចំនួនដែលមានឥទ្ធិពលទៅលើប្រទេសយួនហ្នឹងបើពិជាពលរដ្ឋខ្មែរក្រមយើងទូទៅមិនថាស្ថាប័នណាទេមិនថាស្ថាប័នសាសនាស្ថាប័នព័ត៌មានឬក៏ស្ថាប័នផ្សេងៗដែលពាក់ព័ន្ធក្នុងការទាមទារសិទ្ធិរបស់យើង គឺយើងចូលរួមចំណែកទាំងអស់គ្នាមិនថាអង្គការណាដូចជាអង្គការណាឡើយទាមទារនូវសិទ្ធិរបស់យើងស្របច្បាប់នោះឡើយដូច្នេះលោកត្រឹងមិនដិនលោកមានប្រសាសន៍ថាការដែលយើងទាមទារគឺយើងទាមទារពាក់ព័ន្ធទៅក្នុងសិទ្ធិរបស់យើងគឺត្រូវផ្អែកទៅលើច្បាប់នៃអង្គការសហប្រជាជាតិដែលបានប្រកាសរួចហើយយើងត្រូវតែដើរទៅតាមគន្លងនៃមេគីរបស់ អាសាព័ន្ធផងហើយនឹងដើរតាមគន្លងនៃច្បាប់ឬក៏សេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិបានប្រកាសដែលជាដំណើរជាគោលដៅរបស់យើងត្រូវតែធ្វើដំណើរទៅតាមនឹងលោកត្រឹងមិនបានពោលដូចនេះទេថាពួកការផ្សព្វផ្សាយរបស់បងយើងនេះទី1យើងផ្សាយអំពីសកម្មភាពដែលសហព័ន្ធយើងតវ៉ានៅលើឆាកអន្តរជាតិហើយទី2ទៀតយើងនឹងផ្តល់ព័ត៌មានពិតៗ នៅខាងក្រៅសោកក៏ដូចនៅខាងក្នុងសោកដើម្បីបងប្អូនយើងជ្រាបនៅព័ត៌មានផងដឹងនៅអ្វីដែលយើងដូច្នេះលោកនាយកផែនការត្រឹងមិនរិនលោកមានការអំពាវនាវដល់ប្រជាពលរដ្ឋដូច្នេះថាក្នុងឱកាសនេះដែរសូមប្រាំផ្ញើទៅយុវជនយើងក៏ដូចជាប្រសង់របស់បងប្អូនផ្នែកកម្មជាក្រមយើងដើម្បីពេលជួយឆ្លៀតចូលស្ដាប់នៅបណ្ដាញផ្សព្វផ្សាយរបស់ ខ្មែរកម្ពុជាក្រមយើងនៅប្រទេសនេះរួចហើយលោកក៏បានធ្វើការអំពាវនាវដល់កម្មវិធីរបស់យើងគឺទូរទស្សន៍ KK CCTV ជាពិសេសគឺគាត់បានអំពាវនាវដល់ខ្ញុំកណ្ដាលអាត្មាភាពធ្វើបេសកកម្មបំពេញក្នុងទូរនាទីជាអ្នកផ្សព្វផ្សាយនៅព័ត៌មានឬក៏វិភាកទៅលើសេចក្តីប្រកាសនិងសិទ្ធិមនុស្សផ្សេងៗដើម្បីធ្វើយ៉ាងណាឲ្យបានបញ្ជ្រាបទៅដល់ប្រជាពលរដ្ឋរបស់យើង ជាពិសេសយុវជនរបស់យើងឲ្យបានដឹងអំពីរឿងនេះគ្រប់គ្រប់គ្នាសូមអរគុណបន្តនៅពេលសកម្មបងគុណនឹងឃើញមានផលប្រយោជន៍ច្រើនឲ្យជាតិយើងសូមស្វាគមន៍លាប៉ុណ្ណឹងអរគុណ